លោកឆាងសង្ហាគឺជាកូនកសិករដែលមានស្រុកកំណើតនៅឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមលោកបានចាក់ចេញពីស្រុកកំណើតមកទីក្រុងភ្នំពេញដើម្បីបន្តការសិក្សានៅក្នុងឆ្នាំ1999ពីឆ្នាំ1999ពេលដែលខ្ញុំចាក់ចេញមកគឺពេលដែលខ្ញុំចប់ High School ភាពគឺខ្ញុំមកដល់ទីក្រុងភ្នំពេញគឺមានជីវភាពលំបាកមែនទែនខណៈពេលដែលខ្ញុំមានបងប្អូនរហូតដល់7នាក់ហើយខ្ញុំអត់មានឪពុកទេគាត់ដោយសារគាត់ស្លាប់គាត់ចែកឋានទៅអញ្ចឹងគឺកូនទាំង7នាក់ហ្នឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ម្ដាយតែម្នាក់គាត់បាទខ្ញុំពិតជាទសើរទឹកចិត្តដ៏ល្អមែនទែនតែម្ដាយខ្ញុំគាត់អាចចិញ្ចឹមកូនទាំង7នាក់បានឲ្យបានរស់ហើយបានរៀនទៀតបាទអញ្ចឹងខ្ញុំមានគំនិតមួយខ្ញុំគិតថាគាត់7នាក់ចិញ្ចឹមកូនគាត់ម្នាក់ចិញ្ចឹមកូនដល់7នាក់រស់អញ្ចឹងខ្ញុំមានគំនិតថាខ្ញុំនឹងធ្វើអ្វីមួយដើម្បីសងគុណមកគាត់វិញដើម្បីជួយក្រុមកសាវិញពីកូនកសិករដែលរស់នៅទីជនបទមកដល់ទីក្រុងភ្នំពេញដំបូងយុវជនឆាងសង្ហាបានទៅស្វែងរកទីស្នាក់អាស្រ័យពីព្រះសង្ឃដែលជាបងប្រុសដែលបួសតាំងពីក្មេងគង់នៅវត្តអណាឡោមឆ្លៀតពេលជាមួយគ្នានោះលោកក៏បានឆ្លៀតរកការងារធ្វើបណ្ដើរនិងរៀនបណ្ដើរផងដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃចឹងខ្ញុំដើរពីផ្សារកដាវត្តណាឡោមទៅរៀននៅស៊ីសវត្តទៅរៀននៅខាងដូនពេញតែខ្ញុំចេះបានតិចតួចហើយខ្ញុំបានដាក់ពាក្យធ្វើជាអ្នករត់តុកបាទពេលនោះខ្ញុំជាអ្នករត់តុកម្នាក់នៅភោជនីយដ្ឋានអប្សរាបាទជាអ្នករត់តុកហើយក៏មានការតស៊ូបន្តបន្តមកបានក្លាយខ្លួនទៅជាអ្នកជាកាស៊ីជាអ្នកកដុយបាទជាអ្នកកដុយបាទហើយចំណង់ដោយសារតែចំណង់ចំណូលចិត្តដោយសារតែអង្គរគេហៅថា passion គឺមានតែចំណងយើងចង់ធ្វើអីបន្តបន្តទៀតនៅវិការអភិវឌ្ឍហើយខ្ញុំបានអភិវឌ្ឍខ្លួនខ្ញុំមកខ្លាយទៅជាគ្រូភាសាអង់គ្លេសបាទជាគ្រូភាសាអង់គ្លេសនៅសាលាលំមមសិនបាទហើយខ្ញុំដោយសារចំណងខ្ញុំទៀតខ្ញុំចង់ថាតើខ្ញុំអាចធ្វើអីដែលល្អជាងនឹងសម្រាប់ជីវិតរបស់ខ្ញុំដោយសារតែលោកគឺជាកូនកសិករមកពីទីជនបទលោកបានចាប់ផ្ដើមការងារដំបូងនៅក្នុងទីក្រុងភ្នំពេញគឺជាអ្នករត់តុកនៅតាមហាងនិងខ្លាចជាអ្នកគិតលុយនៅតាមភោជនីយដ្ឋានមុនពេលដែលលោកបានធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសនៅឆ្នាំ2004បន្តមកទៀតលោកក៏បានក្លាយជាប្រធានបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំនៃសាលាបេលតុននៅក្នុងឆ្នាំ2005ហើយបន្តមកទៀតនៅឆ្នាំ2006លោកក៏បានក្លាយជានាយកសាខានៃសាលាញូតុនធីឡៃអញ្ចឹងក៏ពេលនោះទៀតខ្ញុំក៏បានដាក់ពាក្យធ្វើជានាយកសាខាសាលារៀនញូតុនធីឡៃបាទកាលនោះបាទដោយសារគេឃើញខ្ញុំមានការខិតខំប្រឹងប្រែងខ្ញុំរៀងឆ្នើមខ្ញុំប្រវាសរវៃខ្ញុំស្ម័គ្រនឹងការងារអញ្ចឹងខ្ញុំក៏ត្រូវបានគេតែងតាំងជានាយកសាខាបាទជានាយកសាខាហើយខ្ញុំធ្វើការរយៈពេលច្រើនឆ្នាំមកទៀតខ្ញុំក៏បានអភិវឌ្ឍខ្លួនខ្ញុំខ្លាចទៅជានាយកសាលារៀនសុវណ្ណភូមិបាទរហូតដល់ឆ្នាំ2017ហើយពេលនោះខ្ញុំគិតថាតើជីវិតខ្ញុំនៅតែប៉ុណ្ណឹងឬក៏ខ្ញុំត្រូវបន្តទៀតអញ្ចឹងខ្ញុំមានគំនិតជាសហគ្រិនមួយមានន័យថាខ្ញុំត្រូវតែគិតទៅរកការធ្វើអ្វីដោយខ្លួនឯងមានន័យថាយើងមាន3ដំណាក់ការដែលយើងនិយាយថាទី1គេហៅថា work to learn បាទទី2 work for money ទី3គឺ money work for uswork to learning មានន័យថាយើងធ្វើការដើម្បីរៀនទទួលបានបទពិសោធន៍ហើយទី2 work for money នឹងមានន័យថាយើងមានបទពិសោធន៍ពេញលេញហើយយើងត្រូវការលុយយើងត្រូវការលុយបាទយើងត្រូវការលុយយើងមានសមត្ថភាពពេញលេញហើយហើយដល់ពេលទី3នោះគឺយើង money work for us មានន័យថាយើងប្រើលុយដើម្បីវិនិយោគអញ្ចឹងប្រាក់ដែលយើងសន្សំបានយើងធ្វើការវិនិយោគយើងជំនាញផ្នែកអប់រំយើងត្រូវតែធ្វើការងារផ្នែកអប់រំរហូតដល់ខ្ញុំបង្កើតសាលារៀន Amazon មួយនេះទៅតែ7ខែប៉ុណ្ណេះប៉ុន្តែយើងទទួលបាននូវភាពជោគជ័យច្រើនមានសិស្សរហូតដល់ជាង400នាក់នោះលោកមានការសម័យយ៉ាងម៉េចបានជាហ៊ានបោះបង់ទូនាទីជានាយកសាលាមួយដែលគេដឹងថាមានប្រាក់ខែហ្នឹងខ្ពស់គួរសមហើយហើយបន្តទៅបង្កើតសាលារៀនមួយទៀតដែលនៅក្នុងលក្ខណៈបច្ចុប្បន្នគឺសាលារៀនមានលក្ខណៈប្រកួតប្រជែងខ្លាំង
បាទអរគុណបាទសម្រាប់សំណួរនេះគឺជាសំណួរដ៏ល្អបាទជាសំណួរដ៏ល្អមែនទែនអញ្ចឹងកាលណានៅនាយកសាលាគឺយើងទទួលបាននៅប្រាក់ខែគួសមដែលអាចរស់បានហើយគឺមិននេះទេប៉ុន្តែដោយសារតែដូចខ្ញុំបានបញ្ជាក់ខាងដើមដោយសារតែ passion ដោយសារតែចំណង់របស់ខ្ញុំខ្ញុំការដែលខ្ញុំធ្វើសន្តិសាលានេះខ្ញុំមានគោលដៅ3គោលដៅទី1គឺខ្ញុំចង់បង្កើននៅជីវភាពរបស់ខ្ញុំផ្ទាល់តែម្ដងបាទខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានអ្វីយើងអាចមានជីវភាពល្អទូទាំងនេះបាទគោលដៅទី2គឺខ្ញុំអាចរួមចំណែកជួយទៅដល់កូនខ្មែរយើងបាទអញ្ចឹងនៅពេលដែលខ្ញុំបង្កើតសាលាខ្ញុំជួយកូនខ្មែរគាត់យើងជួយវាមិនយើងជួយតាមរយៈការយើងផ្ដល់ការងារឲ្យប្រជាជនកម្ពុជាបាទទី2ទី3ទៀតគឺខ្ញុំផ្ដល់ការអប់រំដល់ល្អត្រឹមត្រូវទៅដល់ក្មេងៗណាបាទក្មេងៗដែលគាត់ទទួលហ្នឹងអញ្ចឹងសាលាពីមុនច្រើនហើយប៉ុន្តែយើងមកធ្វើសាលានេះយើងផ្ដល់ការអប់រំឲ្យល្អប្រសើរជាងមុនទៀតនៅក្នុងសាលារៀនរបស់ខ្ញុំមិនត្រឹមតែការផ្ដល់ការអប់រំប៉ុណ្ណឹងទេផ្ដល់ចំណេះដឹងប៉ុណ្ណឹងទេយើងមានកម្មវិធីយើងមានថ្នាក់បណ្ដុះសិលធម៌ដល់សិស្សឲ្យគាត់ចេះសុភៈចេះគោរពមានអត្តចរិតល្អយើងអញ្ជើញព្រះសង្ឃនិមន្តព្រះសង្ឃទៅចូលរួមដើម្បីធ្វើការណែនាំឲ្យគាត់មានភាពល្អប្រសើរការឈានជើងទទួលបានភាពជោគជ័យជាបន្តបន្ទាប់របស់លោកឆឹងសង្ហាមកដល់សពថ្ងៃដែលប្រៀបដូចជាការឡើងចម្ដាល់ពីកម្មទី1រហូតដល់កម្មខ្ពស់បែបនេះគឺមិនមែនជាការចៃដន្យនោះទេតែវាជាការតស៊ូអត់ធ្មត់ជាពិសេសគឺអត្តចរិតតែម្ដងពីមុនគេនិយាយថាមនុស្សឲ្យតែមានចំណេះដឹងមានជំនាញមានបទពិសោធន៍គឺជារឿងចាស់ហើយមិនបាច់ធ្វើអីទៀតទេប៉ុន្តែឥឡូវគឺអត្តចរិតគេប្រើពាក្យថា attitude first បាទមានន័យថាអត្តចរិតគឺលេខ1សំខាន់ណាស់ជាងគេឲ្យអត្តចរិតបាទអត្តចរិតពិតជាសំខាន់ណាស់អញ្ចឹងមានចំណេះហើយមានជំនាញហើយមានសមត្ថភាពហើយត្រូវតែមានអត្តចរិតល្អបាទផ្ទុយទៅវិញមកមានអា3ហ្នឹងហើយតែយើងអន់អត្តចរិតគឺគេអត់យកយើងធ្វើការហើយយើងទៅប្រស័យតាក់ទងគេក៏អត់បានជោគជ័យល្អដែរចំណុចទី4បាទសំទោសបាទចំណុចទី5គឺការកសាង credit ការកសាងកេរ្តិ៍ឈ្មោះរបស់យើងបាទអញ្ចឹងការកសាងកេរ្តិ៍ឈ្មោះឲ្យល្អពិតជាសំខាន់ណាស់បាទការដែលខ្ញុំនៅសាលារៀនសុវណ្ណភូមិខ្ញុំតែងតែធ្វើរឿងល្អច្រើនទោះបីខ្ញុំទៅទស្សនកិច្ចសិក្សាខ្ញុំមិនដែលទៅដើរលេងទេជាមួយគុនសិស្សជាមួយបុគ្គលិកមួយគ្រូខ្ញុំខ្ញុំតែងតែមានអំណោយតែងតែមានសម្ភារៈតែងតែមានលុយកាក់តិចតួចហើយទៅចែកអំណោយដល់ក្មេងកំព្រាពេលគណៈពេលដែលយើងទៅដើរលេងសប្បាយហើយយើងបានទៅចែកគាត់ទៀតនេះជាការងារសង្គមដែលខ្ញុំបានធ្វើដែរបើតាមលោកឆាងសង្ហាការគិតវិជ្ជមានគឺជាផ្នែកសំខាន់មួយដែលជួយឲ្យជីវិតយើងទទួលបានជោគជ័យហើយការលើកទឹកចិត្តខ្លួនឯងក៏ជារឿងចាំបាច់សំខាន់មួយទៀតដោយមិនត្រូវរង់ចាំឲ្យអ្នកដទៃមកលើកទឹកចិត្តយើងនោះទេខ្ញុំតែងតែគិតវិជ្ជមានគឺ 90% ខ្ញុំទុកតែ 10% ទេសម្រាប់ការគិតអវិជ្ជមានអញ្ចឹងរឿងទាំងឡាយគឺខ្ញុំគិតតែរឿងវិជ្ជមានថាខ្ញុំអាចធ្វើបានពេលដែលខ្ញុំមានឱកាសខ្ញុំនឹងធ្វើវាបាទអញ្ចឹងទីពេលនេះគឺបញ្ហាជាឱកាសរបស់យើងវិញកន្លែងដែលគេថាធ្វើមិនល្អយើងយកបញ្ហារបស់គេមកធ្វើជាឱកាសរបស់យើងវិញនេះជាចំណុចសំខាន់ដែលយើងត្រូវរៀនគិតវិជ្ជមានដូចជាពាក្យស្លោកមួយគេនិយាយថាគ្រាន់តែការគិតវិជ្ជមានគឺជាផ្នែកមួយនៃភាពជោគជ័យបាត់ហើយផ្ទុយទៅវិញយើងគិតអវិជ្ជមានយើងអត់ធ្វើទេយើងអត់ចាប់បានធ្វើទេគឺអត់ start ដល់ខាតំណងបាទអញ្ចឹងអ្វីៗគឺវាអាស្រ័យទៅលើការគិតរបស់យើងបាទជោគជ័យឬមិនជោគជ័យគឺវាអាស្រ័យទៅលើការគិតរបស់យើងទៅណាបាទបាទចូលដល់ចំណុចទី7នេះគឺខ្ញុំបានដល់ថ្ងៃនេះគឺខ្ញុំជំរុញឲ្យមានភាពជាម្ចាស់ការខ្លួនឯងខ្លាំងណាស់ភាពជាម្ចាស់ការនឹងការលើកទឹកចិត្តខ្លួនឯងបុគ្គលមួយចំនួនគឺគាត់ចូលចិត្តឲ្យគេលើកទឹកចិត្តគាត់ប៉ុន្តែគាត់អត់ចូលចិត្តលើកទឹកចិត្តខ្លួនឯងទេទៅដល់ពេលដែលយើងរៀបចំផែនការគោលដៅនៅពេលដែលយើងគេឈប់លើកទឹកចិត្តយើងគឺយើងនឹងទទួលនៅភាពបរាជ័យហើយ
តែបើយើងលើកទឹកចិត្តខ្លួនឯងទោះបីជាគ្មានអ្នកលើកទឹកចិត្តក៏ដោយទឹកចិត្តក៏ដោយក៏យើងនៅតែបន្តគោលដៅរបស់យើងទៅមុខលោកមានប្រសាសន៍បាញ់មិញថាលោកតែងតែលើកទឹកចិត្តខ្លួនឯងមិនចាំបាច់ឲ្យអ្នកដទៃលើកទឹកចិត្តទេអញ្ចឹងមានថាការជោគជ័យរបស់លោកមកដល់ពេលនេះគឺដោយសារតែកត្តាខ្លួនឯងផ្ទាល់ឬក៏មានអ្នកណានៅពីក្រោយជំរុញលើកទឹកចិត្តបាទថាខ្ញុំគិតថា 90% គឺជាកត្តាផ្ទាល់ខ្លួនរបស់ខ្ញុំតែម្ដងបាទមានតែ 10% ទេដែលមានបងប្អូនដែលគាត់គិតថាធ្វើអ៊ីចេះល្អធ្វើអ៊ីចេះល្អហើយខ្ញុំយកគំនិតរបស់គាត់ហ្នឹងយកមកពិចារណាដែរប៉ុន្តែកត្តាដែលធំបំផុតគឺខ្លួនឯងចិត្តខ្លួនឯងទោះបីរឿងឯមានរឿងឯក៏ដោយគឺយើងត្រូវតែលើកទឹកចិត្តខ្លួនឯងទើបមិនអាចធ្វើឲ្យយើងនឹងអាក់នៅផែនការនិងគោលដៅរបស់យើងបានតែតាមលើប្រវត្តិនិងបទពិសោធន៍របស់លោកគឺលោកប្រៀបដូចជាការឡើងកាំជណ្ដើរទួនទីពីកាំជាន់ទី1ទី2រហូតដល់ជាន់ខ្ពស់ជាបន្តបន្ទាប់តាមរយៈទួនទីចាក់ចេញពីអ្នករត់តុកមកជាគ្រូភាសាអង់គ្លេសជាប្រធានមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំនៃសាលាបាទតនអន្តរជាតិហើយបន្ទាប់មកជានាយកសាខាសាលាយុវជនទីឡាយជានាយកសាលារៀនសវណ្ណភូមិហើយបច្ចុប្បន្នជានាយកសាលារៀនអាមេសូនមានន័យថាលោកទួនទីហាក់ដូចជាប្រៀបនឹងកម្មជណ្ដើរពីក្រោមឡើងលើមានន័យថាលោកមិនថយចុះតើនៅក្នុងបន្ទឹមគ្នានេះលោកធ្លាប់ជួបបញ្ហាបរាជ័យដែរទេបាទតាមពិតទៅបើយើងនិយាយពីរឿងភាពជោគជ័យនៅពីក្រោយនៃភាពជោគជ័យគឺមានបរាជ័យច្រើនណាស់ហើយក៏មានរឿងអាម៉ាស់ច្រើនដែរបាទខ្ញុំសូមនិយាយតែស្មោះអញ្ចឹងបាទអញ្ចឹងភាពបរាជ័យគឺមានច្រើនមានច្រើននៅពីក្រោយនៃភាពជោគជ័យដូចថាខ្ញុំចាប់ដើមមកធ្វើជាអ្នករត់តុកដំបូងបំផុតនោះខ្ញុំអត់តាន់ចេះអង់គ្លេសទេខ្ញុំអត់ចេះអង់គ្លេសទេគឺអង់គ្លេសបេះបើបាទអញ្ចឹងគឺបរទេសមានបារាំងមានអង់គ្លេសបាទអញ្ចឹងនៅពេលនោះគឺធម្មតាគាត់ចង្អល់មកគឺគាត់ order មកថាម្ហូបនឹងឯងប៉ុន្តែគាត់និយាយថែមគាត់និយាយបន្ថែមថាទីថៃថែមនេះថៃថែមនេះថៃថែមនេះតែខ្ញុំស្ដាប់ប្រកបបានទេចឹងនៅពេលដែលគាត់កំងម្ហូបមកដល់ពេលកំងម្ហូបចេញខ្ញុំយកទៅភ្ញៀវអត់យកភ្ញៀវអត់យកអញ្ចឹងថៃកែគាត់កាន់ចានមកដល់ចានម៉ៃបោកចានពុះបោកផាំងតែម្ដងបើនិយាយត្រង់ទៅការនោះប្រាក់ខែ40ដុល្លារច្រើនណាស់នៅឆ្នាំ1999គឺច្រើនមែនតើហើយគាត់កាត់ម្ដងមួយចានគឺ15ដុល្លារទៅ20ដុល្លារស្ទើរតែអស់ប្រាក់បាទស្ទើរតែអស់ប្រាក់ខែចាត់ទៅហើយនេះគឺជាភាពបរាជ័យរបស់ខ្ញុំខ្ញុំគិតថាប៉ុន្តែអាភាពបរាជ័យនឹងវាធ្វើឲ្យខ្ញុំគេហឺតមានន័យថាទទួលការជួចចាប់ថាគេធ្វើអញ្ចឹងមានន័យថាខ្ញុំត្រូវតែយកការជួចចាប់នោះឲ្យទៅជាភាពជោគជ័យវិញខ្ញុំត្រូវតែខិតខំប្រឹងប្រែងរៀនភាសាអង់គ្លេសខ្លាំងខ្ញុំទៅរៀនខ្ញុំរហូតដល់ខ្ញុំសម្រេចគោលដៅថាទីដៅរបស់ខ្ញុំគេកំងមកហូបលែងខុសហើយព្រោះខ្ញុំបានទទួលការសរសើរហើយឯបន្តបន្តហើយខ្ញុំក៏បានទៅបានតែងតាំងជាអ្នកកត់លុយនៅក្នុងផ្នែកប្រសិទ្ធិតាមដងបាទមកដល់ពេលនេះលោកខ្លាចជានាយកសាលា Amazon ហើយជាសាលាផ្ទាល់ខ្លួនទៅទៀតបន្ទាប់ពីលោកលាឈប់ពីនាយកសាលារៀនសវណ្ណភូមិតើតើមហិច្ឆតារបស់លោកទៅថ្ងៃអនាគតនឹងចង់ប្រែខ្លាយទៅជាអ្វីទៀតបាទមហិច្ឆតារបស់ខ្ញុំគឺมันមានប៉ុណ្្នឹងទេប៉ុន្តែមហិច្ឆតាអ្នកខ្លះមានតែមហិច្ឆតាប៉ុន្តែមិនមានគោលដៅបាទគឺត្រូវតែមហិច្ឆតាហើយក្តីសបិនយើងធំហើយយើងត្រូវតែមានគោលដៅជាមួយនឹងមហិច្ឆតានេះទៀតយើងបើចាំទៅមហិច្ឆតាគឺការចង់បានហើយបន្តបន្តទៀតប៉ុន្តែការចង់បានរបស់យើងតែយើងមានគោលដៅច្បាស់លាស់អត់អញ្ចឹងនៅក្នុងនេះឥឡូវខ្ញុំបង្កើតបានមួយអញ្ចឹងមហិច្ឆតារបស់ខ្ញុំដែលខ្ញុំតែងតែនិយាយនៅក្នុងក្រុមរបស់ខ្ញុំមិនមានតែម្នាក់យើងមានសេះហូដលហូដល3នាក់ឯណោះបាទដែលគាត់មានជំនាញផ្នែកសាលាដូចគ្នាអញ្ចឹងមាននាយករងម្នាក់ទៀតមាននាយិកាម្នាក់ទៀតអញ្ចឹងគឺយើងត្រូវតែមានចក្ខុវិស័យនិងមានបេសកកម្មដូចគ្នាអញ្ចឹងចក្ខុវិស័យនិងបេសកកម្មរបស់យើងចង់ឲ្យសាលាយើងមានគុណភាពយើងចង់ឲ្យគេទទួលបាននៅការសិក្សាអប់រំដល់ទទួលឲ្យដល់ត្រឹមត្រូវយើងចង់ឲ្យកូនសិស្សនិងបុគ្គលិកគាត់មានសុខភាពល្អហើយយើងចង់ឲ្យសង្គមនឹងទទួលថាសាលារបស់ខ្ញុំជាសាលាមួយដែលមានគុណភាពល្អប្រសើរនេះជាចក្ខុវិស័យនិងជាបេសកកម្មរបស់សាលារបស់ខ្ញុំអញ្ចឹងឆ្នាំ2019ខ្ញុំនឹងត្រូវបន្តទៅមួយទៀត
បាទបកាត់សាខាបាទបកាត់សាខាមួយទៀតហើយចិត្តរបស់ខ្ញុំហ្នឹងគឺចាប់ពី5ទៅ10ជាចុងក្រោយលោកមានមតិឬក៏ជាអនុសាសន៍អីផ្ដាំផ្ញើទៅកាន់យុវជនមួយចំនួនដែលគាត់ធ្លាប់តែបាក់ទឹកចិត្តឬក៏គាត់ជាកូនកសិករក្រីក្រមកពីទីជនបទដែលពិបាកនៅក្នុងការប្រកួតប្រជែងជាមួយនឹងកូនអ្នកមានឬមួយក៏ពិបាកនៅក្នុងការស្វែងរកសាលាសិក្សានៅក្នុងទីក្រុងភ្នំពេញហើយធ្វើឲ្យគាត់បាក់ទឹកចិត្តបោះបង់ចោលធ្វើឲ្យគាត់បរាជ័យហ្នឹងបាទទី1គឺខ្ញុំសូមថាយុវជនទាំងអស់ទៅកំឡុងពេលដែលចូលនៅសកលវិទ្យាល័យហ្នឹងសូមយុវជនទាំងអស់ហ្នឹងគួរតែមានការងារមួយសម្រាប់ខ្លួនឯងអញ្ចឹងមានន័យថាការងារនេះគឺពិតជាសំខាន់ណាស់នៅពេលដែលយើងរៀនបណ្ដាលយើងចាប់តាមធ្វើការបណ្ដាលគឺយើងទទួលបានបទពិសោធន៍ពេលយើងរៀនចប់យើងមានបទពិសោធន៍គ្រប់គ្រាន់យើងអាចចាប់ទៅរកក្រុមហ៊ុនធំៗប្រាក់ខែច្រើនឬក៏បងប្អូនគិតថាអត់ចង់ធ្វើការទេប៉ុន្តែចង់រស់ស៊ីគំនិតជាសហគ្រិនអញ្ចឹងបងប្អូនត្រូវតែចាំបាច់ត្រូវតែឆ្លងកាត់ធ្វើការឲ្យគេសិនបើសិនបងប្អូនគិតថាអូចង់ធ្វើសហគ្រិនចង់បើក business ខ្លួនឯងតែបងប្អូនក្នុងគណៈពេលដែលបងប្អូនគ្មានបទពិសោធន៍សោះអញ្ចឹងបងប្អូននឹងទទួលបាននូវបរិសេរីនៃការស្ដារក្រោយនៃការផាត់បងដល់ច្រើនបំផុតអញ្ចឹងបងប្អូនត្រូវតែឆ្លងកាត់គឺកន្លែងការងារសិនឲ្យបានបទពិសោធន៍ការគ្រប់គ្រងរយៈពេល2ទៅ3ឆ្នាំនេះសិនទៅហើយចាំយើងចេញទៅបើកការរស់ស៊ីវាជារឿងដែលល្អបំផុត